ាក់ប្រេមិសិនតែគាត់បាក់ហើបបានតិចថាគាត់គឺជា rapper ហើយគឺជាវិថាចំនួនទី2នៃគ្រួសារគាត់ណាអូអត់ក៏តាមឥឡូវគាត់ថាពេលវេលាយូរយើងទៅជួបគាត់ទាំងអស់គ្នាតាតាតាអោះជាដំបងខ្ញុំបាទសូមជម្រាបសួរសួរទៅដល់អ្នកនោះវាគឺជាការគួគួខ្ញុំបាទនឹង order ដូចជាទួរូបរះមកចាំស្ដាប់កាត់ជាជួជួAlright that's why just right to have my homie look so fancy look so classy the one is named the crazy my car order please you know that let's get jump stop but that នៅពេលដែលខ្ញុំ order សូមអ្នកវេរហើយចាំស្ដាប់ high god that we rap right now you know that I learn ខ្ញុំនឹង show it បើសិនជាមានកំហុសមានការកកខ baby I'm sorry I let go my you got beyou got enough of these are big shoes and kick can I'm low red ខ្ញុំសូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាក៏ដូចជាអ្នកស្ដាប់ដែលរស់នៅកម្ពុជាកម្ពុជាកម្ពុជាក៏ដូចជាបងប្អូនដែលកំពុងតែឆ្លោះគ្នាបែរមកហើយស្ដាប់ប្រុសស្អាតជាកវីប្រុសស្អាតនៅនិយាយហើយបញ្ចេញនៅសំដីឈ្មោះខ្ញុំបាទ HENT រហស្សនាម Son of the Legendary នៅពេលដែលខ្ញុំ rap គេលើកតែ Nekowi គឺដោយសារតែអីគឺដោយសារតែខ្ញុំ rap ដូចជា Daity អូបាទពិសេសមែនតើសម្រាប់ការបើកក្បាលដំបូងនៅកម្មវិធីរបស់យើងណាចាចានិយាយថាមិនតបបានសួរណែនាំគឺថាគាត់កាត់ណែនាំខ្លួនណាហើយតែម្ដងចាចាមិនដែរអូនសុខសប្បាយទេអូយឃើញថាទឹកកសោនៅក្នុងការរបស់គាត់គឺពិតជាពិសេសមែនតើហើយពាក្យខ្លងគ្នានិយាយដំបូងមកគឺធ្វើឲ្យយើងអ្នកស្ដាប់នេះឮហើយចង់រាំតាមហ្មងណាចាមិនដែរខ្ញុំធ្វើតាមគាត់ដែរអូយ៉ាគាត់ចេះរ៉េបអាចរ៉េបបន្តិចមើលបងបងចេះរ៉េបអញ្ចឹងគាត់ឃើញបងយើងពីបាក់ដែរហ្នឹងគេគាត់គាត់រ៉េបប្រុសជារឿងឯងអាចជារ៉េបស្រីអញ្ចឹងអូយើងវាអត់ទាន់ត្រៀមលក្ខណៈចាំពេលត្រៀមហើយសិនអាហ្នឹងចាំរ៉េបមួយស្មៅមួយគាត់អូខេអញ្ចឹងខ្ញុំចាំពេលវេលានឹងអកូនតែឥឡូវយើងចង់ឲ្យចាបងអូនជួយជម្រាបជាឈ្មោះបន្ថែមទៀតព្រោះដោយសារមិញជាការរ៉េបអញ្ចឹងខ្លាចបងប្អូននៅកំពុងតែទស្សនាការផ្សាយផ្ទាល់របស់យើងគឺគាត់អត់បានស្ដាប់ផ្ទាល់នេះអញ្ចឹងណាចាជំរាបសួរដល់អ្នកទាំងអស់គ្នា Ayo what's up this shit boy APMG ហើយខ្ញុំមកឈ្មោះថាចាន វិញ ហើយចាន បិន ហេចាន បិន ហេណោះប្រិមត្តមួយចំនួនប្រហែលជាស្គាល់ហេងឯងដែលយើងតែងតែឃើញគាត់នៅតាមបណ្ដាញសង្គមចាឃើញជាមួយនឹងវីដេអូរបស់គាត់ពិតជាពិសេសមែនទែនហើយថ្ងៃនេះដែរយើងក៏មានមោទនភាពណាដែលក្រុមការងារយើងទាំងមូលបានអញ្ជើញហេងផ្ទាល់មកជួបសម្ភាសចាហើយជាកិច្ចដំបូងនៅក្នុងកម្មវិធីយើងក៏ដូចជាសំណួរបើកនៅទំព័រកម្មវិធីយើងដូចគ្នាចង់ឲ្យចាអូនផ្ទាល់ចាជួយនិយាយពីប្រវត្តិនៃការប្រឡូកសិល្បៈក៏ដូចជាដើមតោងដែលធ្វើម៉េចបានឲ្យយើងនោះខ្លាចជាអ្នករ៉េបមួយបានអញ្ចឹងណាចាចំពោះថាវិស័យរ៉េបវិស័យ Hip Hop Industry នេះមានមានរកថាចូលចិត្តនៅពេលដែលនេះ8ឆ្នាំខ្ញុំចូលដល់ Score PD ខ្ញុំស្ដាប់ចាំថាវិញគឺជា Music Rap Hip Hop ហើយបន្ទាប់មកនៅពេលដែលយក13ឆ្នាំខ្ញុំចាប់ដើម Try ទៅលើវាខ្ញុំចាប់ដើមអស់សាច់ភ្លេងអស់អីទាំងនៅកណ្ដាលនេះគ្មានអីអត់ដល់16ឆ្នាំខ្ញុំចាប់បានចេះទៅស្រីទេមកនឹងហើយចាប់បានស្រីលោកតាំងពីឆ្នាំមកថាជាមួយឆ្នាំនេះហើយស្ទើរតែកំឡុងឆ្នាំនេះដែលខ្ញុំចាប់បានធ្វើប្រព័ន្ធ original វិធានអូទៅដល់នេះខ្លួនចឹងការវាថាដងសិល្បៈយើងព្រោះយើងស្ដាប់មិញហ្នឹងថាគាត់ចូលចិត្តតាំងពីក្មេងហ្មងចឹងចំពោះហេតុអីក៏បានជាចូលចិត្តវិស័យរ៉េបហ្នឹងហើយចេះតាំងណាដែរនិយាយតែគឺប៉ាខ្ញុំផ្ទាល់គាត់គឺជាអ្នកប្រ
ការ hip hop ទៅគឺជា first rapper in Cambodia អូចាខ្ញុំត្រូវតាដើរតាមកន្លងរបស់គាត់ចាអឺជួយជម្រាបតិចមកចាដល់ពេលលឺអញ្ចឹងទៅរៀងភ្ញាក់ផ្អើលដូចគ្នាណាចាគាត់គឺជាអ្នករ៉េបដំបូងគេបង្អស់នៅក្នុងកម្ពុជាយើងចង់ដឹងថាតើជាណាគេដែរចាចាប្រិមិត្តគេបានស្គាល់គឺលពូ DJ ស្ដីអូចាចាចាកាប៉ុតអឺចា DJ ស្ដីគឺគាត់មានកូនប្រុសដ៏សង្ហាម្នាក់ចាឃើញទៅគឺស្អាតមែនតើអញ្ចឹងបានន័យថាក្រៅពីគាត់ដែលជាតារាល្បីក្នុងវិស័យ Hip Hop កូនប្រុសគាត់ឥឡូវកំពុងតែស្នងតណៃដូចគ្នាចាចាហើយប្រិមិត្តមួយចំនួនប្រកាសជាគាត់អត់ដឹងទេជឿទេថាលោកគូ DJ ស្ដីហ្នឹងគាត់នៅមានកូនប្រុសម្នាក់ចាំស្នងតណៃរបស់គាត់គេថាពុកខ្លាកូនក៏ខ្លាដែរអរគុណចាចឹងចង់ឲ្យហេមជួយជម្រាបបន្ថែមណាចាអឺដោយសារតែក៏មានដូចជាថាបងតัวក៏ដូចជាទស្សនវិជ្ជាមិនមិនយល់យើងមកចំនួនហ្នឹងគាត់ប្រកាសជាឆ្ងល់ហើយថាវិស័យនៃការរ៉េបបងហេមក៏ដូចជាទេកសោនៃការរ៉េបដែលធ្លាប់ត្រូវបានប៉ាយើងហ្នឹងគាត់ជួយប្រហាក់ហេមឬក៏ថាវិស័យយើងមានឈិនជាប់តัวមកហើយយើងចេះខ្លាំងចឹងមិនដែរសិក្សានៅក្រុមការប្រខាត់បង្កតហើយហើយទីច្រើនគាត់ឲ្យជា advice យ៉ាងទៅថាបន្តចំពោះ training យើងចំតែអូយើងមានគាត់កាត់ថាត្រូវធ្វើមកទៅសេមកទៅសេមកទៅពេញតំណែងបន្តសម្រាប់ការយើងឲ្យយើងចេះតយើងត្រូវឲ្យយើង training ខ្លួនឯងយើងអត់ទៅមកចាចាអឺអ្នកឃើញថាលោកប៉ាជួយបរៀនចាអញ្ចឹងចង់ឲ្យហេងហ្នឹងចេះ rap ឬ rap style របស់លោកប៉ាយើងអត់ទេបាទចេះដែរអូចាអូកូពីជើងបកូនទៅហាក់វីដេអូថាមុននឹងចេះ rap ត្រូវចេះ style របស់ប៉ាសិនចាំ rap របស់ style របស់គេអូអូនិយាយកាត់ទៀតនេះខ្ញុំចាំបានហ្នឹងបាត់របស់ពូលីចេះស្ដីគឺអីបាត់អីគេអឺអ៊ីតមាត់ប្រឡេស៊ីពូឆ្នាអូចា everyday ហ្នឹងហើយអូចាំចាំឲ្យចាំឲ្យហេងជួយ rap បាត់នឹងរំលឹកឡើងវិញបន្តិចជាមួយនឹងវិស័យផ្នែក rap របស់លោកប៉ាតាំងពីជាង10ឆ្នាំមុនមកមែនព្រោះតែកាលហ្នឹងខ្ញុំនៅតូចតូចក៏ខ្ញុំធ្លាប់ស្ដាប់ដែរចាសេរីបាត់អីឌូមឌូមហ្នឹងចាហើយយើងមកណោះចាអរគុណតាឡើងក្បាលថាពេកជួយបើហៅបន្តិចមកណាចា every day ដល់ទៅមកទន្លេស៊ីពូស្កៅរាល់ថ្ងៃលោកប៉ាក៏ចេះថាអ្នកអាកូនចំគុតមកទៅរៀនសូត្រដើរបន្លាយរាល់ថ្ងៃគិតបិទមិនចុះសាលាគិតតែដើរឌិតស្រីធ្វើរកដូចសេដ្ឋីមានវេប្រាក់រាល់លៀមអត់គិតខំរៀនគិតរៀនរកចំណេះធ្វើមកចេះជីស្ពាននេះផ្លេចឲ្យហើយមេរៀនគិតតែទេជួបស្រីនៅមាត់ទន្លេយោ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 ហូយបាសាបាសាមែនតែគាត់ហូរមួយហ្នឹងអីចាហូរមួយចាអើថានៅចាំលីរិកហ្នឹងគឺខ្ញុំមកចាំខ្ញុំទៅចាំដែរខ្ញុំចូលតែខ្ញុំទៅសារមែនតែប៉ិតមិញក៏ប៉ិតក៏មានខ្លួនគ្លៀនថាគាត់ប្រែជាអត់សូវត្រូវឲ្យខ្ញុំចាំបាត់ហ្នឹងប៉ុន្តែគាត់អាចកន្លៃយ៉ាងមេឡូឌីនោះឲ្យចេញមកគឺប្លែកមួយទៀតឥឡូវថាចាំឥឡូវអូយចេលីនសុំសុំតិចណាណែដោយសារតែប្រែមិញយើងមិនយូរវ័យក៏ពងតែមើលអញ្ចឹងណាដល់ពេលខ្លាចតែពេលពងមើលមើលពងស្ដាប់ហេព្រោះចង់ហប់ឲ្យដេលីនចូលទៅអស់អ្នកវិទ្យុនោះមិនចាប់បានដែរគេយកគេចាំបាត់ទៅ Thailand សេងទៀតមកប្រតិការនេះយើងចាហ្នឹងចាំទុកពេលឲ្យគ្នាខ្លះពេលខ្លះមានភ្នៀងចឹងពិបាកហូរនឹកខ្លួនគ្នាដាក់ចោលណាចាអកុនតាឥឡូវយើងមានសំណួរជាបន្តទៀតហើយព្រោះថាការសន្និសីទរបស់យើងគឺចង់ដឹងច្រើនមែនទែនពាក់ព័ន្ធជាមួយនឹងហេងតัวក៏ដូចជាក្រុមគ្រួសារចង់ដឹងថាការដែលយើងដើរក្នុងវិថីមួយនេះគឺទទួលបានការជំរុញលើកទឹកចិត្តពីគ្រួសារឬក៏ធ្លាប់ថាអូប៉ាធ្លាប់ឆ្លងកាត់ហើយជួបឧបសគ្គមួយខ្លះមួយខ្លះអញ្ចឹងណាចា៎បាទបាទចំពោះនេះតัวខ្ញុំជួបគឺគាត់
គាត់មាន experience ផ្ទាល់អញ្ចឹងគាត់ចែកយើងថាកន្លែងណាយើងត្រូវទៅកន្លែងណាយើងត្រូវអត់ចា៎ទោះយើងត្រូវទៅនៅវិស័យហ្នឹងមែនក៏ការសិក្សាក៏ដូចជាការងារផ្សេងផ្សេងអត់វាអាចចោលបានដូចតែ position របស់យើងល្អរបស់យើងមានសមត្ថភាពខ្លួនយើងចា៎ព្រោះតែថាតម្លៃតែថាក្នុងវិស័យសិល្បៈនេះគឺវាអាចធ្វើបានទៅអូនចាគាត់ឆ្លងកាត់ហើយគឺគាត់ដឹងច្បាស់មែនទែនអញ្ចឹងគាត់បានប្រាលផ្លូវឲ្យកូនហើយណាអញ្ចឹងយើងទាំងអស់គ្នាជឿជាក់ថាប្រកបជាបានការ comment ច្រើនពីលោកប៉ាហើយក៏រំពឹងដែរថាលោកអង្គកំពុងតែទស្សនាលើវីដេអូនេះដូចគ្នាព្រោះនិសាតាកូនប្រុសបានមកខ្មែរលោកផ្ទាល់ណាចាជាវាសួរលោកគឺចាតាមើលគាត់ត្រូវយកជំនាញសួយច្រើនគេចាចានេះខ្ញុំនេះកូនពូចានេះខ្ញុំចាយាយហឹងថាគ្រួសារអញ្ចឹងចង់ដឹងថាក្នុងគ្រួសារហ្នឹងហេងមានបងប្អូនប្រមាណអ្នកដែរមិញភិកសួរចាលោកឈឹមមានបងប្អូន2អ្នកស្រី1ប្រុស1ហើយបងស្រីអូនេះបងប្រុសទៅចាខ្ញុំទៅដែរចាអញ្ចឹងយើងអាចភិកសាស្ត្រនេះបានចាអញ្ចឹងបងស្រីមានដុំសិល្បៈដូចឲ្យដូចយើងដែរអត់ទេបងស្រីគាត់ដូចជាអត់ស្អីអត់ស្អីចាគាត់ចេះឈៀងធម្មតាបាទតែឈៀងធម្មតាអញ្ចឹងអាចគ្នាជាមួយបងប្អូនផងយើងចាប់ដៃគ្នាអញ្ចឹងបងស្រីឈៀងបងប្អូនផងរ៉េបអញ្ចឹងទៅចាហើយបើអត់គួរអត់មានណាគេទេចាអាចរយយើងបានអាចសោកទៅគ្នាគ្នាចាចាលោកប៉ាអរគុណចា៎ឃើញថាពេលវេលានៅក្នុងកម្មវិធីក៏ដូចជាការពិភាក្សារបស់យើងរៀងច្រើនដែរហើយអញ្ចឹងយើងសូមពេលអនុញ្ញាតសម្រាប់បន្តិចសិនជួបគ្នានៅវគ្គក្រោយជាបន្តនាំមកជូនដោយហាងលក់សម្លៀកបំពាក់ Little Fashion182របស់ហាង Little Fashion ឈានមកគេនៅកម្ពុជាសម្រាប់ជួបជាមួយនឹងម្ចាស់ឧបត្ថម្ភកម្មវិធីហើយឥឡូវយើងបបាយអារម្មណ៍ប្រិមិត្តទស្សនិកជនមកចាសួរក៏ដូចជាជជែកវែកញែកបន្តទៀតជាមួយនឹងហេងដែលជាកូនប្រុសបង្កើតរបស់លោកពូ DJ ស្ដីចាជាសំណួរបន្ទាប់សេនីតចាគាត់ត្រៀមធ្វើមាត់ហើយហីចាឥឡូវមិញថាយើងដឹងពីវិថាប្រវត្តិរបស់គាត់ចាក្រុមគ្រួសាររបស់គាត់ប៉ុន្តែចូលមកដល់វគ្គនេះយើងចង់ដឹងពីការងារសិល្បៈរបស់គាត់វិញចាសប្ដាហ៍ថ្ងៃមានញឹកខ្លាំងទេចំពោះការងារសិល្បៈខ្លាំងមានប្រជិះឆានមួយទៅលេងចា៎ប្រជិះឆានហើយអរឃើញថាមករយៈចុងក្រោយហ្នឹងឃើញថាហេងកំពុងតែមានសន្ទុះការគ្រប់គ្រងច្រើនមែនតើជាពិសេសគឺតាក់ទងទៅនឹងវីដេអូប្រេមរបស់គាត់ណាចា៎គឺរ៉េបទៅនឹងអាម៉ាស៊ូនផងអីគេអាយវ៉យផងគឺថាច្រើនហើយមានអ្នកគ្រប់គ្រងអ្នកទស្សនារហូតដល់រាប់សែនអ្នកចា៎អញ្ចឹងហេតុអ្វីបានជាមិនឃើញយើងមិនឃើញបង្កើតចំណិតប្រេមហ្នឹងណា
ខ្ញុំសូមនិយាយបកស្រាយគឺថាតំបងខ្ញុំមាន sample ចា៎ sample គឺខ្ញុំជាដៃគូរបស់គាត់ហើយតំបងខ្ញុំចង់ថាខ្សែផងខ្សែផងចឹងណាហើយក្នុងធីមរបស់យើងនេះដែលគេខ្វាយថាខ្មៅរបស់ចា៎ក្នុងធីមនេះគឺមានអស់មានជា producer មានជា camera មានជា rapper មាន colleague មានក្នុងធីមខ្ញុំផងចូលពេលយើងក្នុងធីមទៅយើងក៏មានមួយថាចង់កើតនិយាយថា rap ធ្វើអីយ៉ាងទៅអូនរបស់អីយ៉ាងណាចូលគាត់ដំបងគាត់ក៏សាកទៅ Burger King ហើយក្នុងការទៅ Burger King ហ្នឹងគឺគាត់ទៅសុខតែម្ដងមានគាត់ធីមចា៎ហ្នឹងហើយហើយក៏ឃើញថាមានអ្នកចូលចិត្តច្រើនយើងក៏ចាប់តាមខំមើល product company មួយទៀតដែលវាត្រូវទៅលើទីផ្សារក្នុងស្រុកហើយវិញអញ្ចឹងយើងក៏មើលឃើញថា Amazon ទីចូលចិត្តស្រេចមកមានជាចិត្តបច្ចាល់ណងាយគេក៏ទៅធ្វើការ brand លើវីដេអូនៅលើ Amazon នោះមួយហើយក៏មានឃើញថាអាចចូលដល់លានផងចាចាឃើញថាច្រើនចាអញ្ចឹងបានន័យថាចំពោះការដែលយើងមានធ្វើជាវីដេអូមួយមួយចែកជូនទៅកាន់ប្រិមត្តទស្សនិកជនបានទស្សនាគឺត្រូវចំណាយពេលវេលាច្រើនមែនតើអរគុណសំណួរជាបន្តចង់ដឹងថាចុះសម្រាប់ប្រូធម្មតាយើងបានដាក់កូនដៅទៅក្នុងក្រុមហ៊ុនក៏ដូចជាតាមកន្លែងមួយមួយដែលយើងចង់ទៅហើយចាហើយឃើញថាពិបាកអីចាសម្រាប់ដែលយើងបង្កើតប្រូធ្វើប្រេងមួយមួយឡើងសម្រាប់ប្រូបើតាមគិតវាអត់ដូចជាប្រូដែលយើងធ្វើបទចម្រៀងដាក់អារម្មណ៍សុទ្ធអីគឺគាត់តែជា productមានបណ្ដាក់មានមានដូចជាប្រដាប់ផឹកមានដូចជាអីអញ្ចឹងយើងតែយើងត្រូវតែដឹងអំពីមនុស្សរបស់វាថាវាមានអីគេខ្លះពូឈីណូអេកស្ប្រេសូអីចឹងអីចឹងយើងត្រូវតែដឹងអាហ្នឹងឲ្យចាំអស់សិនហើយយើងចង់បានអ្វីហើយបានលីរិកយើងវាអាប់ឡាយយើងចេញតាមក្រោយចាចាតាមខ្ញុំមកសម្ភាសជាមួយសេនតូកាជាប្រហែលសប្ដាហ៍មុនគឺគាត់ក៏បានប្រាប់ខ្ញុំដែរថាការរ៉េបអត់ដូចជាការច្រៀងឯងគឺលីរិកវាមួយមួយគឺថាពាក្យច្រើនមែនតើនៅតែបានមកឃ្លៀហ្នឹងគឺថាច្រើនឃ្លៀច្រើនជាងបាត់ចម្រៀងយើងច្រើនមែនតើចាចាអឺត្រឡប់មកវិញចង់សួរទៀតថាពេលដែលយើងទៅថតហ្នឹងគឺយើងចូលទៅដល់យើងហៅគ្នាគ្នាយើងទៅថតឆៅហ្មងឬក៏មានការថតជាពីរទុកហ្នឹងតែអូឥឡូវខ្ញុំថតខុសហើយខ្ញុំសុំថតសម្មីអីចឹងអញ្ចឹងចំពោះវីដេអូ Amazon ផ្ទាល់គឺយើងទៅដល់យើងថតដល់តែម្ដងវាចូល brand តែម្ដងអូសាហាវគេហៅថា brand ចាព្រោះនេះសារតែពេលខ្លះយើងអាចនឹងគិតថាប្រិមិត្តយើងមកចំនួនអត់ទាន់ដឹងថាអ្វីទៅជា brand អ្វីទៅជា hip hop អ្វីទៅជាចាការ rap អញ្ចឹងឯងចាអញ្ចឹងឲ្យចង់ឲ្យបងអូនបញ្ជាក់បន្តិចទៀតបន្ថែមណាថាតើ brand ស្មិចចាខុសគ្នាមិនពីការ rap អាជាធម្មតាជាចម្រៀងធម្មតាអញ្ចឹងគឺពីការ brand គឺការដែលយើងអត់ព្រមអត់ដែលគេលើកទៅធ្វើទៅលើគេដាក់គេអត់ដឹងមុនតែគេអត់ជឿទុកទៅហើយការប្រូអីដូចគ្នាក៏យកអត់បានព្រមទុកដូចគ្នាដែរគឺវាចេញពីក្នុងខ្លួនរបស់យើងផងហើយសម្រាប់បទចម្រៀងគឺយើងបានសរសេរទុកមុនពាក្យពេចន៍ហើយយើងគឺសរសេរទុកមុនហើយស្រងចឹងពេចន៍ដែលលើប្រែខ្លះវាអាចមានការខ្វះខាតមានអីផងក៏ស្រងតោះទៅដល់អូចាការពិតនេះគឺជាការជម្រាបជូនមួយក៏ដូចជាបកស្រាយមួយដែរព្រោះពេលខ្លះយើងស្ដាប់មកទៅដូចអត់ជួនគ្នាអត់អីគេហៅរ៉េបដែរចាការពិតក៏អត់ស្គាល់ដឹងថាការពិតការប្រេងហ្នឹងគឺអត់មានបានព្រៀងប្រូអីមុនទេគឺទៅដល់ទីតាំងណាមួយយើងចង់ប្រេងគឺប្រេងយកឆៅហ្មងចាចាអូនឃើញចលីនិយាយមិនហ្នឹងថាយើងអត់បានព្រៀងទុកពីមុនថាទៅដល់ណាគឺយើងនិយាយព្រៀងព្រៀងជិងព្រៀងព្រៀងហ្មងចាចង់ឲ្យហេងរ៉េបមិនតិចពីខ្មែរលោកយើងឬក៏និយាយពីយើងទាំងពីរក៏បានអូអាយណាណែនិយាយចឹងអូបានទៀតចាហៅហៅនឹកឃើញនិយាយចឹងហ្មង
ូខេអូអូសាហាវមែនចាចាសុំសរសើរអូខេឥឡូវយើងចាំស្ដាប់ទាំងអស់គ្នាមើលខ្មែរ Lord Entertainment ខ្ញុំមកដល់ពេលនេះខ្ញុំល្អមែនតើជាមួយនឹងស្រីស្អាតល្អនេះអស់ចាគាត់ទាំងពីរអ្នកគឺល្អនេះបូផាខ្ញុំឃើញព្រាមថាស្របចិត្តស្រឡាញ់តែឈ្មោះអ្វីដែលនឹងស្រីស្អាតឲ្យខ្ញុំសុំផងបានទេបាទឈ្មោះនាតអូយចាគឺថាពិតជាពិសេសមែនតើចំពោះការរ៉េបឃើញថាការនិយាយរបស់គាត់ការហៀបឃ្លៀបរបស់គាត់ទោះបីពេលខ្លះវាអត់ស៊ីចង្វាក់ដូចយើងខ្លងឃ្លៀជាមួយនឹងបទចម្រៀងដូចគាត់និយាយចឹងប៉ុន្តែឃើញថានៅតែមានចំណុចពិសេសដែលមើលទៅអាចឲ្យទាមទារចំណាប់អារម្មណ៍ពីទស្សនិកជនបានទេទៅបតាក់គ្នារហូតចឹងណាអរគុណត្រឡប់មកវិញចង់សួរសំណួរជាបន្តថានៅពេលដែលយើងធ្វើជា prank មួយចុះសម្រាប់ក្លែងហ៎ក្លែងបានមកពីណាដែរឬក៏មានក្រុមការងារយើងធ្វើឬក៏យើងយកមកពីណាពីណាដែរចាដូចខ្ញុំនិយាយមុនហ្នឹងគឺយើងមានជាធីមមួយដែលមាន producer music ជាមួយយើងគាត់ប្រែងទាំងអស់គឺគាត់ជាអ្នកធ្វើ music background ក៏ដូចជាក្លែងដែល rap នឹងផ្ទាល់ទៅដល់ពេលនេះចាហើយហេងមានអារម្មណ៍មិនដែរនៅពេលដែល video យើងចេញមកគឺមានទទួលបានការគ្រប់គ្រងច្រើនពីអ្នកគ្រប់គ្រងរបស់យើងសម្រាប់ខ្ញុំសប្បាយចិត្តព្រោះអីវីដេអូហ្នឹងខ្ញុំអ្នក effect control ខ្ញុំអ្នកទីផ្ទាល់តែម្ដងអ្នកសំរាញ់វាចេញមកគឺវីដេអូហ្នឹងហ្នឹងបងអញ្ចឹងមានអរថាខ្ញុំសប្បាយចិត្តខ្លាំងនៅពេលដែលគេ control នៅពេលដែលគេចុចស្ណប់ចាហើយអញ្ចឹងឲ្យយើងដែររំពឹងទុកថាវីដេអូដែលយើងចេញមកហ្នឹងថាមានគេ control ដល់ថ្នាក់ហ្នឹងយើងស្រោបរំពឹងទុកចឹងអឺសម្រាប់ខ្ញុំដំបូងៗខ្ញុំអត់ទៅរំពឹងទុកទេតែរហូតដល់ prank ពី3មួយនេះខ្ញុំមានអរថាខ្ញុំមិនបិចពោះដែរព្រោះអីសមត្ថផលខ្ញុំធ្វើជាឆាដែរហើយខ្ញុំខំប្រឹងធ្វើវាល្អចាចឹងក៏យើងបន្តទៅមុខទៀតយើងនៅតែបន្តធ្វើ prank នឹងទៀតបាទយើងអាចជិះតបតបទៅមុខទៀតចាអញ្ចឹងចង់ដឹងដែរថាពេលខ្លះការ prank នេះគឺជាបែបលក្ខណៈយុវវ័យចាយុវវ័យភាគច្រើនហើយសម្រាប់វិស័យនេះគឺថានៅកម្ពុជាយើងអត់សូវមានអ្នកធ្វើទេចាភាគច្រើនគឺនៅតាមបែបអឺរ៉ុបនៅបរទេសចាត្រឡប់មកវិញចង់ដឹងថាធ្លាប់មានមតិចាមួយចំនួននៃគាត់ហ៊ីកូនឬក៏គាត់ចង់និយាយពេលខ្លះគាត់ថាយើងនឹងមិនក៏ទៅលើកស្ទួយអីចឹងវត្តធម៌បរទេសអីចឹងធ្លាប់មានទទួលបានការខមមិនបែបហ្នឹងមានតែជាសម្រាប់ការខមមិនអញ្ចឹងខ្ញុំគិតថាអាចជាត្រូវប៉ុន្តែពួកយើងគឺជាយុវវ័យជំនាន់ថ្មីដែលឆ្លងលើគោលការណ៍នៃភាពកាយឆ្នៃអញ្ចឹងក៏ពេលដែលភ្លេងក៏យើងធ្វើខ្លួនឯងហើយវាក៏យើងជាអ្នកកាត់ខ្លួនឯងចឹងយើងអាចថាយើងចម្លងទៅនេះគ្រាន់តែជាទឹកថា challenge នៃមនុស្សតាចាអញ្ចឹងគឺថាការពិតបើសិនជាយើងអត់បកកើតទេយើងនៅតែប៉ុណ្ណឹងអញ្ចឹងឯងវាជាឱកាសមួយសម្រាប់មិត្តយុវវ័យយើងគឺថាចង់បង្ហាញប្រៀបគេដែរណាថាសម្រាប់បរទេសក៏កែខ្លួនបានខ្មែរយើងក៏មានសមត្ថភាពធ្វើបានដូចគ្នាចាហើយអាចនិយាយបានថាក្រុមគាត់គឺចាប់ដើមដំបូងគេហើយគឺមាន Red Frank ហ្នឹងអញ្ចឹងបានថាដូចលោកប៉ាដែរលោកប៉ាគឺជា legendary rap hip hop ដំបូងគេនៅស្រុកខ្មែរដល់កូនប្រុសជាអីគេ rap friend ដំបូងគេនៅស្រុកខ្មែរដូចគ្នាអូខេសាជុំបែកតកម្មចាកម្មចាជុំអំណត់ហេតុកត់អីចាអញ្ចឹងចង់សួរពីចំណាប់អារម្មណ៍ហេមួយទៀតចង់ថាចាមិនឃើញមិនអារម្មណ៍ខ្លួនឯងហ្នឹងចាមិនឃើញមិនធម្មតាយើងចេះ rap យើងចេះច្រៀងចាតែមិនសុខសុខទៅបង្កើតអាការអរព្រេងពីរអ្នកមិត្តភក្តិដៃគូអីវិញណាឃើញមិនគិតគ្នាមិនដែរចង់សុកសុកទៅបែកកណិតអញ្ចឹងហើយនៅបែបនេះគឺការចេញពីក្នុងចិត្តរបស់យើងគឺយើងជួបចិត្ត
ដែលពេលដែលយើងជុំគ្នាគឺចិត្តលេងពាក្យសម្ដីពីរដងគ្នាអញ្ចឹងទៅវិញទៅមកដល់បានព្រៀមទុកណាអញ្ចឹងយើងគិតថាមួយយើងគិតលីរិកយើងចេញមកព្រៀមព្រៀមមកអញ្ចឹងយើងត្រូវប្រែងចូលអូដល់កន្លែងគេអីអញ្ចឹងវាចេញជាវីដេអូមួយតែគេអមមានតាក់តែ attention គេទៅចូលចិត្តមួយគេចាចាព្រោះមិត្តភក្តិគាត់គឺសិតជាអ្នក rap ដូចគ្នាអញ្ចឹងទៅគាត់ពេលដែលគាត់ rap ដកដងគេសំឡេងដូចយើងមនុស្សធម្មតានិយាយមួយគ្នាមកចលិនទៅណាអីអញ្ចឹងណាតែគាត់អត់ទេគឺគាត់ចូលមកអូណាអូខេមកសាំទៅណាអូខេចាកាប៉តឃើញថាពីមួយថ្ងៃទៅមួយថ្ងៃវិស័យសិល្បៈផ្នែកចម្រៀង rap នេះគឺកាន់តែវិវត្តទៅមុខហើយអញ្ចឹងដើម្បីទន្ទឹមនឹងឲ្យវាដើរទៅបានក៏យើងជិះបង្ខំឲ្យវាដូចថ្មីផ្សេងទៀតមិនមែនថាយើងជិះ rap ប៉ុណ្ណឹងនៅតែ rap ទៅជឿចាប្រសើរមែនទែនសម្រាប់ភាពឆ្នៃប្រឌិតរបស់បងតលណាចាអញ្ចឹងស្អែកខាងស្អែកបងទៅរៀនដែរកុំឲ្យចាញ់បើកឡៃទឿចាបើកឡៃទឿមួយភ្លោះចា friend ពីអ្នកម៉ាក់ហ្មងចាគាត់ចេះខ្ញុំ friend ទៅវិញអត់ទៅនិយាយលេងសើចណាចាចាអមតពីយើងសនេសនាពីបទចម្រៀងគាត់មិនចាច្រើនច្រើនដែរមិញហ្នឹងចាចាអញ្ចឹងឥឡូវយើងចូលម្ដងវគ្គរន្ធត់មួយទៀតគេហៅថា5សំណួរពី fan ចាប្រកាសជា fan ទីច្រើនគឺគាត់ចង់ដឹងពីហេងចាចង់ដឹងពីគាត់ច្រើនមែនតើអញ្ចឹងសំណួរទី1អាចឲ្យបាទអត់ពីឲ្យចេញនេះមិនហ្វេនចង់ដឹងទេវិធីការនេះចង់ដឹងចាវិធីការនេះក៏ដូចជាហ្វេនដែរចាចុះបើយើងហ្វេនក៏ដែរចាចុះខ្ញុំនិយាយថាយើងខ្លួនឯងយើងជាប់ពិតជាចង់ដឹងមិនដែរចង់ដឹងព្រោះនេះសារតែមួយទៅវាយធ្លាយដែរអូយកាន់និយាយកាន់វាយធ្លាយចាចង់ដឹងថាពីកពស់ពីគីឡូចាចង់ដឹងពីសាយបោះអឺដឹងពីសាយពីយ៉ាងសាយយ៉ាចាបោះកូនឌីជេស្ដីហ្នឹងសាយហ្នឹងសាយអីគេខ្លះហីគីឡូម៉ានពស់ម៉ានអៀនបណ្ដាវិញសម្រាប់ខ្ញុំផ្ទាល់គឺបើតាមនឹងតាមអតញ្ញាណហ្មងណាចាគឺ178ហើយសម្រាប់ក្រុមហ៊ុនគឺ78អូយចា standard ចាឲ្យដូចចលិនប្រាប់ខ្ញុំមិញហ្នឹងណាដូចគ្នាដូចគ្នាគាត់ទំនន់ហើយអីញ៉ាយើងឈីកោអត់ណាយខន្តាអូកាប៉ុតគីឡូមួយកពស់អានេះបើខ្ញុំតាមមើលតាម website បរទេសណាគេថានៅពេលដែលគីឡូមួយកពស់ស្មើគ្នាចាហ្នឹងគឺត្រូវ standard សុខភាពល្អចាអូចាអត់ទេនិយាយមែនតើមកដាក់ពីមែនតើចាហើយបន្តទៀតតើតើតើនឹងទំហំដងខ្លួនអីចឹងណាស្អីអញ្ចឹងយ៉ាងណាចាចាចាប់មើលចាគេហត់រៀលចាចាគេក៏ដូចជាពាក់ទំហំអីអញ្ចឹងចាចាស្រួលចែគាត់ស្រួលសម្រាប់ខ្ញុំជួយចិត្តពាក់អាវធំធំបាច់ដល់ដល់ XL អញ្ចឹងអូចាហើយសម្រាប់ចកាគឺ33ពេលនេះក្បែរនឹងពេលហើយសម្រាប់ខ្ញុំធំធំដល់ជើងគឺ42ចាអញ្ចឹងណាគេក្រាស់គាត់អីណាចាគាត់បងប្រាប់ធំធំវាអញ្ចឹងថាដងខ្លួនគាត់លើមកផ្លែហ្មងគាត់ទៅឲ្យទុកពេលភ្ជុំនឹងកដោឲ្យគាត់យីភ្ជុំអីយីឯតានិយាយលេងសៃគេដល់ភ្ជុំដែរណាចាអញ្ចឹងយើងអាចបដូរបរិយាកាសអញ្ចឹងណាចាអូខេចាចូលមកដល់សំណួរទី2ម្ដងរត់តែរន្ធត់ជាងទី1រន្ធត់ចាទី1រៀងហ្មងហ្មងវិញតាក់ទងទៅនឹងសាយអញ្ចឹងណាប៉ុន្តែទី2រៀងក្តៅគុកបន្តិចថាសួរចង់សួរថាបច្ចុប្បន្នហ្នឹងហេងមានម្ចាស់បេះដូងនៅហ្នឹងណាយាយៗៗអាប្រក់ស្ដាប់ទៅចាញ់រៀងភាសាសាមញ្ញនេះសងសានៅហើយចេះខ្លាំងមនុស្សស្រីនៅចាពីចែគាត់កំពុងតែរងចាំស្ដាប់ចា
សនរនថត់នេះសនខូចចិត្តវិញខូចចិត្តអីពេលហ្នឹងអីចឹងមានតែចឹងខូចចិត្តតែរបស់អូនអើយអង្គមកចាចាអាយសុស្ដីគេឲ្យចឹងសុស្ដីសុស្ដីកាន់ស្រីនេះមួយទៀតតែចាំនិយាយលេងសើចចឹងមកនិយាយថាអឺចាកំពុងតែមានតំណែងតរោស្នេហាហើយក៏សើមែនតើចាអត់លាក់ទេចាចាប៉ុន្តែមិនថាឲ្យនិយាយចឹងហើយតិចឃើញគាត់ថាគាត់មានមិត្តស្រីមើលឲ្យលេងគ្រប់ត្រូលចាមិត្តស្រីគាត់ជាដៃគូស្នេហាខាងក្រៅទេជីវិតខាងក្រៅទេអត់មានពាក់ព័ន្ធមួយសិល្បៈទេចាដូចខ្ញុំចឹងអុកច្រឡំក្នុងតើសិល្បៈផ្សេងចាក្នុងសិល្បៈផ្សេងអូងាយតែរាមកចាអើយចាអកូនហើយចង់ដឹងថាសំណួរមួយទៀតណាចាបើសិនជាយើងមានមិត្តស្រីហើយចាចង់ដឹងពីលក្ខណៈពិសេសរបស់គាត់មិនបានយើងទទួលយកគាត់ធ្វើជាមិត្តស្រីនេះទទួលយកគាត់ធ្វើជាមិត្តស្រីគាត់សុំស្រឡាញ់យើងមែនអត់ទេទទួលយកនោះអ្នកមើលស្រឡាញ់យើងស្រឡាញ់មិត្តស្រីដែរគាត់ដែរគាត់មើលទៅលក្ខណៈថាធម្មតាធម្មតាតែ action cool ហើយមានតែគាត់អឺជំនួសឯណាអត់ទៅចេះញ៉ៃញ៉ៃអូយដូចទៀតទៀតហ្នឹងហើយបាទ3ចំណុចហ្នឹងទេ3ចំណុចម៉ាច់អត់មានខំសោះហ្មងនេះចេះជិះរីងដើមមួយមិត្តស្រីដែរអីគេទៀតទិញផេត្រូទៀតទិញកតាបផេត្រូចាចាប់ប៉ុន្មានអាហ្នឹងវាមិនអាចអត់បានអាហ្នឹងនិយាយលេងតើក៏ប៉ុតសម្រាប់កោដៅនៃ target ដែលគាត់ដាក់ទៅលើមនុស្សស្រីគាត់ឆ្លាញ់គឺមានតិចចឹងអត់ខ្លាំងឯប៉ុណ្ណឹងចាប៉ុន្តែខ្ញុំជឿជាក់ថាប្រហែលជានៅមានចំណុចពិសេសណាមួយទៀតឬក៏អាចនិយាយបានឲ្យថាទៅថាចូលយើងមាននិស័យមួយគ្នាដែរអញ្ចឹងណាជឿពួកខ្ញុំមានចំណុច3ហ្នឹងតែយើងអត់និស័យយល់អត់ចឹងក៏បានតែត្រឹមហ្នឹងទៅចាតែឥឡូវអត់ទេបាយយើងបន្តសម្ពោធថែមទៀតចាបាយថាពេលយូរចាអញ្ចឹងហ៎បំណាច់តែគាត់មានសង្សារហើយចាអញ្ចឹងតាក់តងទៅនឹងរឿងអនាគតវិញម្ដងថាធំមានម្ដងចង់បង្កើតឲ្យវាកាន់តែលើសពីនឹងអីលើសពីសង្សារអញ្ចឹងណាមានកម្រងណាចង់សម្រាប់ខ្ញុំមកពីបណ្ដោតទៅលើកម្មវិធីហ្នឹងខ្ញុំទៅពី20ទៅដល់28អូចាំខ្ញុំមកនឹងខ្ញុំដែរដែរគាត់ឲ្យខ្ញុំថាចែកកាយហ្នឹងគឺបានពី3ហើយអូចាអញ្ចឹងមានថាមនុស្សប្រុសពួកគាត់ត្រូវការមានជំហរឲ្យរឹងមាំបាត់ត្រូវការរលួយឲ្យបានច្រើនសិនព្រោះខ្លាចវាថាយើងអត់ទាន់មានអីផងយើងទៅយកកូនស្រីគេមកនាំប្រាំងដូចគ្នាអញ្ចឹងណាចាអូខេឃើញថាមានកោដៅច្បាស់លាស់មែនទែនចានេះគឺជាបុរសក្នុងក្តីសម័យចាចាអញ្ចឹងសោះរយៈពេលយូរដែរមានធំហើយយើងនឹងទូចានិយាយលេងសើចទេចាគាត់ថាចង់បង្កបរិយាកាសសប្បាយព្រោះពេលខ្លះយើងស្ដាប់គាត់រ៉ែគាត់ប្រេងហៅច្រើនហើយអញ្ចឹងយើងសើចសប្បាយមួយកម្មវិធីយើងម្ដងណោះអើគាត់ថាឥឡូវចង់សួរជាបន្តទៀតថាបើសិនជាគិតថាមានកូនដៃច្បាស់លួយថានៅសល់8-9ឆ្នាំទៀតបានយកប្រពន្ធចាអញ្ចឹងចង់នៅពេលថ្ងៃអនាគតចាចង់បានកូនម្នាក់អ្នកដែរហើយចង់ចាជួយកូនមកហើយចង់បដោះឲ្យកូននឹងដើរដូចផ្លូវដូចប៉ាបដោះយើងដែរអត់ចាបាទតែចង់បានកូនទីហើយកូនប្រុសបងឲ្យវាដូចយើងហើយឲ្យកូនស្រីប្អូនឲ្យកូនវាដើរតាមកំណត់របស់វាអញ្ចឹងហើយណាកូនស្រីវាមិនរឹងមាំដូចបងចាគឺគិតផ្លូវដើរហើយចាចាគឺកូនដើរច្បាស់លាស់ចាហើយអញ្ចឹងដល់គឺគ្រួសារគាត់ហ្នឹងគឺគាត់ចង់ឲ្យមានវិធានតដំណែងអញ្ចឹងណាតាំងពីលោកតាប៉ាហើយកូនចាចាគឺ3ចំនួនអញ្ចឹងតទៀតគឺគេហៅគ្រ
ភាសា rap ហ្នឹងចាអូពុំគួរឆ្ងល់ទេចេប៉ា rap ត្បូងគេដល់ពេលកូនប្រែងណាចាចុះដល់ពេលចាំងអីគេណាចាតែជាអីគេវិញប្រហែលជាមានតែសិល្បៈថ្មីថ្មីគេព្រោះ10ឆ្នាំក្រោយយើងដឹងថាការវិវត្តទៅជាបែបណាចាហើយគាត់យើងក៏ដឹងថាយើងទៅណាដែរអូអត់ទេចា10ឆ្នាំទៀតក៏ខ្ញុំនៅតែអញ្ចឹងដែរចាអត់ទេចាតែចាស់ដែរអរគុណគ្នាពេលវេលានៅក្នុងកម្មវិធីយើងក៏បានសម្ដែងសម្ណាច្រើនដែរហើយមើលទៅហេងក៏ឆ្លើយបានក្បោះក្បាយមែនតើចាសំណើចពេញមកស្គីបយោហ្មងនេះចាដោយទាំងកាមេរ៉ាមែនដោយទាំងអីទៀតចាទៅហើយលើកនេះចាឥឡូវជាចុងក្រោយចង់ឲ្យចាប្អូនផ្ទាល់មានជាភាពពេចអីគេខ្លះផ្ញើជូនទៅកាន់ទស្សនិកជនមិត្តអ្នកគ្រប់ត្រួតជាពិសេសអ្នកដែលតែងតែចាលើកទឹកចិត្តដល់ជាកម្លាំងចិត្តបងប្អូនផ្ទាល់ណាចាបាទសម្រាប់ខ្ញុំបាទសូមប្រណម្យដល់អរគុណដែរអ្នកគ្រប់គ្នាដែលតាមតែអ្នកគ្រប់ត្រួតតែអ្នកចូលចិត្តឲ្យតាមត្រជាហើយពួកយើងគឺទីស្មារតីរបស់គឺយើងគោលការណ៍របស់យើងគឺនៅលើវិស័យ hip hop នេះគឺយើងគឺសុខណាស់យើងគឺ hip hop របស់យើងគឺអត់ទាន់ល្អវានៅមានកម្រិតពីមានលីមីតនៅឡើយដូច្នេះយើងកំពុងតែធ្វើវាឲ្យល្អទៅអស់គ្នាដូច្នេះតាមថាអ្នកទាំងអស់គ្នាគឺគ្រប់ត្រួតក្នុងវិស័យ hip hop នេះព្រមចា style របស់គាត់ខ្ញុំចង់ដែរចាយើងមានចឹងដែរចាអរគុណចាឲ្យកម្មវិធីខ្មែររ៉ូអ៊ីនធឺណិតនេះសូមអរគុណដល់ហេងចាដែលបានចំណាយពេលវេលាចូលរួមក្នុងកម្មវិធីយើងចាផ្ដល់ដូចជាបទពិសោធន៍រឿងរ៉ាវក្នុងសិល្បៈជាពិសេសហ្នឹងគឺបានដឹងថាគាត់ហ្នឹងគឺជាវាថាកូនរបស់ legendary ខាងផ្នែក rapper ទៀតចាចាអរគុណចាហើយឃើញថាកម្មវិធីយើងក៏ឈានមកដល់ទីបញ្ចប់ដូចគ្នាអរគុណសម្រាប់ Remote Icon ចំណាយពេលវេលាតាមដានកម្មវិធីយើងតាំងពីដើមដល់ចប់ចាពីជាពិសេសនោះណាចាក៏សូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីគឺ Hang Little Fashion ដែលជួយជាឧបត្ថម្ភសម្ភារៈយ៉ាងស្អាតស្អាតមកដល់កាន់យើងជុំទាំងពីរនាក់ចាហើយពាក្យពេចន៍នៅក្នុងការនិយាយលេងនៅក្នុងកម្មវិធីយើងទាំងមូលក៏សូមការខន្តីអភ័យទោសមែនតើចាបើសិនយើងនិយាយទៅលឹះលួខ្វះខាតត្រង់ប្រការណាមួយផងដែរចាខណៈពេលនេះកម្មវិធីខ្មែររ៉ូអ៊ីនធឺណិតសូមអរគុណសឹងគោរពលាជាគ្នាសប្តាហ៍ក្រោយទៀតបាយយោហើយថាថប់កុំកាន់អត់ទៅណាហេងនឹងមានកាដូសម្រាប់សិស្សប្រឡងទី12ទាំងអស់គ្នាអញ្ចឹងចង់ដឹងថាគាត់មានអីជួយជាមួយគាត់ទាំងអស់គ្នាយេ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 អេយេអេយ៉ាយ៉ាThis is Cambo Flow អីថ្ងៃប្រឡងបានជាមកដល់ហើយអមទាំងអស់គ្នាសូមគុំកន្តើយនៅរូតរាវបាសិភ័យចាប់កាន់ហើយហើយទុនទីងមេរៀនទៅជាស្ពាននៃ try ទៅបានជោគជ័យនៅទឹកបងហើយអបងប្អូនហើយបើយើងមិនជួយគ្មានណាគេជួយកាន់ពីខ្លួនយើងមួយសូមគុំមកអួយព្រោះគ្មានចំណុចតែនៅថ្ងៃមួយដែលយើងទៅទៅក្រោកឈរឡើងហើយដើរទៅមុខនៅតតាំងនឹងប្រេងវាស្នាទៅពីបានចាតុកគឺគ្មានអ្វីដែលមកបាញ់ឈប់គឺខ្ញុំម្នាក់នេះនៅតែតស៊ូដើរទៅមុខពីចាស់ពលថាធ្វើសាយនឹងទឹកធ្វើសឹកនឹងបាយ you can be pay cuz you not gonna try កត់តាប្រាប់លឺហាប់បែសចូលទៅប្រាយនិយាយមិនចេះសាប់ឯងតាមសំប្រាយកម្មមកជាមនុស្សជាសត្វពួកអាតាយបលងចាំនេះដែលណាមដឹងលេតគេនិយាយថាទាំងងើសែនតឹងអីសូមគុំខឹងគុំធ្វើមុងចាំងគឺមានតែប៉ុណ្ណឹងចុះបើអ្នកមិនប្រឹងវាច្បាស់ទៅធ្លាក់អេពេលតែខ្ញុំចង់និយាយដែលជាសត្វខ្លេខ្លេយ៉ាយ៉ាទាំងប្រុសទាំងស្រីឲ្យកំប្រឹងសិក្សាយ៉ាយ៉ាយកពេលវេលាជួយកាងារមកបាជាឆាអពតគ្រឿងញៀនហើយសូរ៉ាយើងគឺជាគុនខ្មែរជាពូជអ្នកចម្បាំងពីគេដំណាយធ្វើអ្វីទៅតែខ្លាំងស្មារតីនៅចម្បាំងក៏យើងទៅតតាំងនឹងខ្មែរដែរអត់តែខ្មែរធ្វើគឺខ្មែរនៅឆ្នះគេណាស់តែកូនខ្មែរមិនដែលនឹងធ្វើទេដែលមួយថ្ងៃមួយថ្ងៃគ្មានពេលនៅទុំនេះទូថាប៉ភ្លឺអញ្ចឹងកុំឆ្ងល់ថាចាញ់គេសុំតខងពីខ្ញុំមានបំណងថាឲ្យរូបបងទេបាក់គូខងហើយស្ដាប់នៅអ្វីដែលរូបខ្ញុំមកសរសេរតែវាអឺពីពេលមិនប្រដៅឲ្យសុំចិត្តសុំគុំចេយ៉ាយ៉ាជំនួសអ្នកប្រឡងចាំតអស់ណាអូខេ Yeah.
yeah yeah hey yeah yeah ดูทำมาเพลยังกับช่อสังเกดูทำมาเพลยังกับช่อสังเก